នុតនុតឈប់សិននុតលែងខ្ញុំខ្ញុំលែងស្ដាប់នុតសម្ដីកំហុសរបស់បងទៀតហើយខ្ញុំមកត្រូវអ្នកដើម្បីឲ្យដឹងខុសត្រូវពីរឿងនេះលែងនុតលែងខ្ញុំនុតអូនឯងអូនឯងធ្វើអញ្ចឹងធ្វើអីបងឯងធ្វើអញ្ចឹងរឿងនេះវាមិនចប់ត្រឹមនឹងទេបងថាជួយសិនទៅនុតធ្វើយ៉ាងឯនុតស្រាប់ផងនុតនុតលែងខ្ញុំលែងខ្ញុំតាយើងស្អប់គេនៅស្លាប់នេះបងមិនបានធ្វើបាបនោះទេគឺនៅស្លាប់ខ្លួនឯងកុំធ្វើបាបបងបងគ្មានចេតនាទេWe'll be right back.
ាចហើយណូតណូតទៅបងបងបងសំឡាញ់បងមករកអូនមកអត់ទៅណូតកុំធ្វើមកបងបងខ្លាចណូតJack, no! Jack, no!